សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទប្រធានក្រុមហ៊ុន SpaceX ខាតបង់ប្រាក់40លានដុល្លារគឺដោយសារតែបង្ហោះសារមិនប្រយ័ត្ននៅលើ Twitter មួយតែប៉ុណ្ណោះបាទចង់ដឹងថាយ៉ាងណាទៅសាររបស់គាត់មានន័យយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទនាយកប្រតិបត្តិ CEO របស់ក្រុមហ៊ុនផលិតរថយន្ត Tesla លោក Elon Musk បានបង្ហោះសារឌឺដងដាក់គណៈកម្មការទីផ្សារមូលបត្រនិងភាគហ៊ុនអាមេរិកដែលហៅកាត់ថា SEC ជុំវិញរឿងចោទប្រកាន់រូបលោកពីបទឆបោកនេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មានរុស្ស៊ី1នៅរុស្ស៊ីថ្ងៃសុក្រទី5ខែតុលាឆ្នាំ2018នេះទីភ្នាក់ងារ SEC បានសង្ស័យថាការបង្ហោះសាររបស់លោកនៅបណ្ដាញទំនាក់ទំនងសង្គមមានការប៉ះពាល់ទៅលើតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនយ៉ាងខ្លាំងផងដែរបន្ទាប់ពីបានបើកការស៊ើបអង្កេតយ៉ាងល្អិតល្អន់ SEC បានអះអាងថាលោក Musk បាននិយាយភូតផលកុហកនៅក្នុងសារលើបណ្ដាញសង្គមក្រោមគោលការណ៍បាទសន្តោសក្រោមគោលបំណងធ្វើឲ្យភាគហ៊ុនរបស់ក្រុមហ៊ុនហក់ឡើងខ្ពស់ហើយបានដាក់ពាក្យបណ្ដឹងប្រឆាំងទៅនឹងមហាសេដ្ឋីរូបនេះកាលពីសប្ដាហ៍មុនផងដែរយ៉ាងណាមិញកាលពីចុងសប្ដាហ៍មុនទីភ្នាក់ងារ SEC បានប្រកាសថាលោក Musk បានយល់ព្រមបញ្ចប់រឿងតាមរយៈការចោះចេញពីតំណែងប្រធានក្រុមប្រឹក្សាអភិបាលក្រុមហ៊ុននិងបង់ប្រាក់ពិន័យ20លានដុល្លារបន្ថែមពីនេះក្រុមហ៊ុន Tesla ក៏បានប្រងព្រៀងបង់ប្រាក់ពិន័យ20លានដុល្លារដាច់ដោយឡែកផ្សេងទៀតដើម្បីដោះស្រាយការចោទប្រកាន់ដែលថាខ្លួនបរាជ័យក្នុងការត្រួតពិនិត្យលើសកម្មភាពបង្ហោះសាររបស់លោក Musk ផងដែរបាទនេះគឺជាព័ត៌មានថ្មីមួយទៀតហើយបាទគឺគ្រាន់តែបង្ហោះសារនៅលើបណ្ដាញសង្គម Twitter បាទធ្វើឲ្យនាយកប្រតិបត្តិឲ្យ CEO របស់ក្រុមហ៊ុនផលិតឡានធំមួយនៅសហរដ្ឋអាមេរិកដែលមានឈ្មោះថា Tesla គឺខាតបង់ទឹកប្រាក់20លានដុល្លារហើយត្រូវចោះចេញពីតំណែងជា CEO ទៀតផងបាទគឺនេះគឺជាការធ្វើប្រហែសមួយរបស់គាត់ក៏មិនដឹងក៏ជាចេតនារបស់គាត់ពិតមែនដែលធ្វើឲ្យក្រុមអ្នកស៊ើបអង្កេតយ៉ាងល្អិតល្អន់ហើយនឹងមើលឃើញថាគាត់បានធ្វើឲ្យខូចខាតដល់ក្រុមហ៊ុនជាច្រើនទៀតបាទគឺពិតជាគួរឲ្យសោកស្ដាយចំពោះរូបលោកផងដែរគាត់ជាមនុស្សដែលមានសមត្ថភាពខ្ពស់មួយផងដែរនៅក្នុងសហរដ្ឋអាមេរិកក៏ជាមហាសេដ្ឋីដែលមានលុយច្រើនផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះបាទក៏សូមបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននូវព័ត៌មានទី2វិញម្ដងបាទអញ្ញាធរថៃប្រកាសបិទឆ្នេរសមុទ្រ1ព្រោះតែរងការបំផ្លាញដោយសារភ្ញៀវទេសចរខ្លាំងពេកនិងមិនកំណត់ថ្ងៃបើកវិញនោះទេបាទគឺនេះគឺជារឿងមួយទៀតហើយនៅប្រទេសថៃបាទបាងកកតំបន់ឆ្នេរទេសចរដ៏មានប្រជាប្រិយភាពម៉ាយ៉ាបៃនៃកោះមួយនៅក្នុងឈូងសមុទ្រថៃនឹងត្រូវបិទទ្វារដោយមិនកំណត់ពេលវេលាដើម្បីជួសជុលការខូចខាតដែលបង្កឡើងដោយភ្ញៀវទេសចរដែលមកកំសាន្តតំបន់ទេសចរមួយនេះផងដែរនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិន Xinhua នៅល្ងាចថ្ងៃសុក្រទី5ខែតុលាឆ្នាំ2018នេះតំបន់ឆ្នេរម៉ាយ៉ាបៃជាទីដែលត្រូវបានគេជ្រើសរើសជាកន្លែងថតខ្សែភាពយន្តជាង 2,000 រឿងក្នុងនោះរួមមានទាំងខ្សែភាពយន្តសម្ដែងដោយ Hollywood គឺលោក Discovery
បានក្លាយជាកោដៅទេសចរតាក់ទាញភ្ញៀវទេសចរច្រើនបំផុតនៅក្នុងប្រទេសថៃជាមួយនឹងភ្ញៀវទេសចរមកកំសាន្តរហូតដល់5,000នាក់នៅក្នុងមួយថ្ងៃផងដែរក៏ប៉ុន្តែដោយសារតែការទទួលភ្ញៀវទេសចរច្រើនលើសលប់ពេកវាបានបណ្ដាលឲ្យផ្កាថ្មជាង 80% នៅជុំវិញម៉ាយាបាយរងការបំផ្លិតបំផ្លាញយ៉ាងដំណំហើយបើនៅតែបណ្ដែតបណ្ដោយការបំផ្លិតបំផ្លាញនេះទៅមុខទៀតធម្មជាតិដែលបាត់បង់និងពិបាកក្នុងការស្ដារឡើងវិញខ្លាំងណាស់គូបញ្ជាក់ផងដែរតំបន់ឆ្នេរទេសចរម៉ាយាបាយត្រូវបានបិទដោយអាជ្ញាធរថៃកាលពីដើមខែមិថុនាហើយក៏បិទត្រូវបានអស់បន្លាយរយៈពេលទៅដល់1ឆ្នាំក្រោយចំណាយពេល4ខែក្នុងការសង្គ្រោះហើយប្រការនោះត្រូវបានបង្កឡើងទៅដោយការការពារបរិស្ថានមិនបានគ្រប់គ្រាន់ចំណាយឯការបិទឆ្នេរលើកនេះគឺមិនត្រូវបានកំណត់ពេលវេលាឡើយនៅក្នុងការបើកដើម្បីឲ្យដំណើរការឲ្យភ្ញៀវទេសចរចូលមកវិញបាទនេះគឺជាដំណឹងមួយទៀតហើយដែលធ្វើឲ្យអ្នកទេសចរភាគច្រើនគឺបានមានការខកចិត្តផងដែរព្រោះតែមិនបានទៅតំបន់នេះទៀតបាទគឺឆ្នេរនេះជាមួយនឹងឆ្នេរនៃប្រទេសរាជាណាចក្រកម្ពុជាយើងគឺមិនលះគ្នាប៉ុន្មានទេនៅកម្ពុជាយើងមានកោះរងមានកោះច្រើនកោះទន្សាយកោះគូស្នេហ៍ហើយនឹងមានឆ្នេរសមុទ្រដ៏ស្រស់ស្អាតមួយដែរគឺឆ្នេរអូឈើទាលដែលជាប់ជាឆ្នេរលេខ1នៅលើពិភពលោកផងដែរបាទគឺប៉ុន្តែនៅពេលនេះឆ្នេរអូឈើទាលដូចជាលឺដំណឹងថាត្រូវបានបិទបាត់ទៅហើយបាទគឺព័ត៌មានតកតងជាមួយនឹងប្រទេសថៃព័ត៌មាននេះគឺឆ្នេរដែលត្រូវបានភ្ញៀវទេសចរទៅក្នុងមួយថ្ងៃគឺ5,000នាក់ក៏បានបិទហើយមិនកំណត់ពេលវេលាបើកវិញទេបាទនៅពេលនេះខ្ញុំឲ្យខាត់ពេលនឹងវីដេអូនេះកាន់តែវែងខ្ញុំបាទក៏សូមបញ្ចប់វីដេអូនេះត្រឹមប៉ុណ្ណេះបាទបើសិនជាមានព័ត៌មានអីថ្មីខ្ញុំបាទនឹងបន្តចែកជូនទៅដល់ប្រិយមិត្តសូមស្ដាប់បន្តទៀតផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមគោរពលាសូមអរគុណ